កំពុងសមត្ថកិច្ចធ្វើការខត់ខ្លួនព្រះសង្ឃខ្លែងខ្លាយចំនួន12នាក់យកទៅចាត់ការតាមនីតិវិធីក្រោយយកស្បង់ជ័យពររបស់ព្រះសង្ឃមកស្លៀកពាក់ខ្លែងជាព្រះសង្ឃដើរបិណ្ឌបាតយកប្រាក់ពីប្រជាពលរដ្ឋតាមទីសាធារណៈនិងរក្សាទុកដោយខុសច្បាប់នៅសារធាតុញៀនការខត់ខ្លួនព្រះសង្ឃខាងលើនេះបានធ្វើឡើងកាលពីវេលាម៉ោង 21:40 នាទីយប់ថ្ងៃទី19ខែឧសភាឆ្នាំ2024នៅចំណុចផ្លូវបេតុងភូមិចម្ពូវ័នសង្កាត់ចោមចៅទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញ We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកវត្ថុតាងចាប់យកជាក់ស្ដែងរួមមាន1បាតសម្រាប់ស្ពេយដើរបិណ្ឌបាតយកប្រាក់ពីប្រជាពលរដ្ឋចំនួន4 2ថងយាមចំនួន6 3ស្បង់ជ័យពរចំនួន3 4រថយន្ត1គ្រឿងម៉ាក Toyota Highlander ពណ៌សម្បកអូឡឹកពាក់ស្លាកលេខភ្នំពេញ 2BC6480 5ក្រាមពណ៌សថ្លាសង្ស័យថាជាគ្រឿងញៀនចំនួន1បំពង់ទយោនិងទី6ឧបករណ៍សម្រាប់ជក់គ្រឿងញៀន1ចំនួនជារបស់ជនសង្ស័យឈ្មោះសេងតឡាសមត្ថកិច្ចបានឲ្យដឹងថាមុនពេលកាត់ហេតុមានទទួលព័ត៌មានពីប្រជាពលរដ្ឋប្រាប់ថាមានជនសង្ស័យមួយក្រុមដែលតែងតែចេញធ្វើសកម្មភាពយកស្បង់ជ័យពររបស់ព្រះសង្ឃមកស្លៀកពាក់ខ្លែងជាព្រះសង្ឃដើរបិណ្ឌបាតយកប្រាក់ពីប្រជាពលរដ្ឋតាមទីសាធារណៈកំពុងនាំគ្នាជិះរថយន្តមួយគ្រឿងម៉ាក Toyota Highlander ពណ៌សម្បកអលឹកពាក់ស្លាកលេខភ្នំពេញ 2BC6480 ដើម្បីចេញទៅដើរធ្វើសកម្មភាពតាមខេត្តផ្សេងៗបន្ទាប់ពីទទួលបានដំណឹងភ្លាមកំឡាំងសមត្ថកិច្ចនគរបាលបានជិះម៉ូតូដេញតាមនិងខត់ខ្លួនជនសង្ស័យចំនួន12នាក់នៅចំណុចផ្លូវបេតុងភូមិចម្ពូវ័នសង្កាត់ចោមចៅទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញរួមនឹងវត្ថុតាងចាប់យកជាក់ស្ដែងខាងលើនាំយកមកធ្វើការសាកសួរនៅផ្នែកនគរបាលយុតិធធនៃអធិការដ្ឋាននគរបាលខណ្ឌពោធិ៍សែនជ័យតែម្ដងក្រោយសាកសួរក្រុមជនសង្ស័យបានឆ្លើយសារភាពថាពួកខ្លួនពិតជាបានធ្វើសកម្មភាពយកស្បង់ជ័យពររបស់ព្រះសង្ឃមកស្លៀកពាក់ខ្លែងបន្លំជាព្រះសង្ឃដើរបិណ្ឌបាតយកប្រាក់ពីប្រជាពលរដ្ឋតាមទីសាធារណៈពិតប្រាកដមែនដោយឈ្មោះហងវេស្ណាជាអ្នកបើករថយន្តដឹកទៅដាក់តាមគោលដៅត្រូវដើរបិណ្ឌបាតបោកប្រាស់យកប្រាក់ពីប្រជាពលរដ្ឋតាមទីសាធារណៈនៅម្ដុំលូ5ខណ្ឌមានជ័យរាជធានីភ្នំពេញនិងសង្កាត់អូ3ក្អមខណ្ឌសែនសុខរាជធានីភ្នំពេញដោយប្រមូលបានប្រាក់ចំនួន 60,000 រៀលទៅ 70,000 រៀលក្នុងមួយនាក់ហើយឈ្មោះហងវាសនាភេទប្រុសជាអ្នកបើករថយន្តយកប្រាក់ថ្លៃដឹកចំនួនមួយនាក់ 15,000 រៀលទៅ 20,000 រៀលលោកនៅមកកាត់ហេតុខាងលើគឺពួកខ្លួនដើរបិណ្ឌបាតកន្លងមកនិងអ្នកទៅមករៀនសូត្រដើម្បីដើរចេញបិណ្ឌបាតបាននាំគ្នាជិះរថយន្តបំណងទៅដើរធ្វើសកម្មភាពនៅខេត្តបន្ទាយមានជ័យនិងខេត្តផ្សេងផ្សេងទៀតស្រាប់តែមានកម្លាំងសមត្ថកិច្ចនគរបាលចុះមកបង្ក្រាបជាក់ស្ដែងបច្ចុប្បន្នជនសង្ស័យត្រូវបានបញ្ជូនទៅផ្នែកព្រហ្មទណ្ឌដើម្បីចាត់ការតាមនីតិវិធី